មានយប់មួយនៅវេលាអធ្រាត្រនាងវិធីវីដែលនន្ទ្រាមិនលួតសោះនោះក៏ក្រោកឡើងបើកមួយក្បាលដំណេកខ្យល់ត្រជាក់បោកបក់ក្លិនរុក្ខជាតិស្ទុះចូលមកអង្អែលភក្ត្រានាងនៅខាងក្រៅលោកខែបញ្ចាំងរស្មីទុនត្រជាក់ដូចប្រែមកក្របលើសកលទ្វីបនៅក្នុងមេឃពណ៌ខៀវថ្លាត្រយ៉ងដំពពកសសដោយកបាស់រស័តបន្តគ្នាជួនកាលមកបាំងវងប្រច័នបណ្ដាលឲ្យស្រទុំស្អាប់មួយផ្លែតកាលណាពពកនោះអណ្ដែតផុតទៅពលឺរាជនីនៃរាត្រីមកចាំងលឺធៀងដូងដែលយោរេរាដោយវិយោហើយដែលភ្លឺផ្លែតផ្លែតដូចជាបន្ទះដៃស្មិតនៅក្នុងសន្ធិយាស្ងាត់នេះនាងវិធីវីនៅកណ្ដាលកណ្ដែងឈឺអួលផ្សាតែម្នាក់ឯងចិត្តនាងនឹកទៅបន្ទឿនមិនលួសវេលាអោម្លេះនៅពេលមួយនេះសំអ្នកបងនន្ទ្រាសុខសម្រានឬមួយក៏មានចិត្តគិតមកនាងខ្លះដែរក៏មិនដឹងនៅពេលដែលនាងគិតឃើញដូច្នេះទឹកភ្នែកពីដំណក់ហូររមៀលចុះមកនាងនឹកដល់ពពួកទេវតាដែលមានគេជាអនុភាពដូចក៏ទុកនាងឲ្យរងកម្មអ្វីដល់ម្លេះមិនរំលាយជីវិតនាងនៅគ្រាដែលទៅមើលប្រាសាទអង្គរទៅអង្គរនាងនឹកឡើងសែនក្នុងខ្នាញ់ក្តៅរូលដូចឃើញនៅនឹងមុខថ្មីថ្មីយីអានៃសតនេះចាំជាប្រហើនថ្លាមធំមែនណោះវាហ៊ានទៅរលុករលួយឯងកំពុងថ្វាយបង្គំព្រះអង្គនាងនឹកឃើញវេលាដែលឡើងជិះរទេះមកទាំងភ្លៀងនាងនឹកឃើញកាលដែលនាងដេកញ័រកន្ត្រាក់ទទួលភួយពីបីជាន់ដោយនាងចាប់ក្រុនយ៉ាងធ្ងន់នាងនឹកឃើញដល់នាងសុចិត្រាដែលជួយបីបាច់ថែរក្សានាងក្នុងពេលនោះនាងនឹកដល់ថកែបេងជុនដែលរត់រកពេទ្យទាំងរាត្រីដើម្បីយកថ្នាំមកចាក់ឲ្យនាងលោះតែនាងបានក្រន់ស្រយ៉ាល់អោបើប្រសិនជានាងមានសំណាងទៅថ្ងៃក្រោយនាងនឹងមិនភ្លេចគុណនាងនឹងមិនភ្លេចគុណជនទាំងពីរអ្នកនេះឡើយលោះឃើញថានាងបានក្រន់ស្រួលបន្តិចហើយម្ដាយនាងក៏បាននាំនាងវិលមកផ្ទះសំបានវិញដោយរស់រវ័នចំណែកយីនួនដែលមានព្រួយដោយខ្លាចក្រែងអស់អធ្យាស្រ័យនៃនាងធោព្រោះយល់ឃើញថាកូនគាត់មានកិរិយាមិនគប្បីក្នុងកំពែងអង្គរធំនោះគាត់ក៏បានទៅនិយាយសុំចិត្តកុំឲ្យនាងធោគេចាប់ថ្នាក់ប្រកាន់អ្វីសោះឡើយស្ត្រីនោះឮហើយក៏សោយកាច់កកកកអាយហើយថាចែកំពុយអីយ៉ាងនោះក្មេងនៅព្រមចារីតែងអៀនខ្មាស់គូស្រករយ៉ាងនេះឯងយីនួនក៏បានធូរដើមទ្រូងពីរឿងនេះហើយក៏ពំសម្ដែងនេះដោយមានទឹកមុខរីករាយមកប្រាប់កូនគាត់ភ្លាមនាងវិធីវីដែលអង្គុយក្នុងយប់ស្ងាត់កាលបើនឹកឃើញកិរិយាយ៉ាងនេះនៃម្ដាយនាងហើយនាងក៏សែនខ្នាញ់ទោសចិត្តដោយនឹកខ្មាស់គេពុនប្រមាណនាងមានចំបែងជាអណែកបានពេលណានាងរៀបតែរបូតមាត់ជំរាបម្ដាយពីហេតុដែលនាងស្អប់ឈ្មោះណៃសោតតែសេចក្តីអៀននឹងដំណើរខុសទាស់ប្រពៃណីមកសង្កត់អណ្ដាតនាងឲ្យស្ងៀមទៅវិញព្រោះយល់ឃើញថាតាំងពីបុរាណនីមកស្ត្រីខ្មែរមិនមានអំណាចរើសប្តីលើខ្លួនឯងទេបើឪពុកម្ដាយទុកដាក់ល្អអាក្រក់ដូចម្ដេចក៏ត្រូវតែទទួលយកជានិច្ចទំលាប់យ៉ាងនេះនាងយល់ឃើញថាជាការមិនប្រកបនឹងយុត្តិធម៌សោះព្រះអិនព្រះព្រំដែលមានឫទ្ធានុភាពក្រៃលែងប្តេជ្ញាឡើយក៏មិនមកជួយបំបែចិត្តម្ដាយខ្ញុំផងអោកុសលនៃបុណ្យទាំងឡាយដែលខ្ញុំបានសាងមកម្តេចក៏មិនមកជួយឲ្យខ្ញុំផុតពីទុក្ខទំងន់នេះចេញអោបងបុណ្យធឿនសំឡាញ់អើយទ្រង់អូនគ្មានធូរស្បើយវេលាណាទេបើនៅតែចុកណែនអូផ្សាយ៉ាងនេះទៅឃើញថានឹងធន់ធាមិនបានយូរប្រមាណឡើយនាងវិធីវីនៅត្រាំក្នុងទុកសង្រែងយ៉ាងនេះ
ទាល់តែលឺមាត់ក្អែកដែលប្រស្រ័យនៅដោយចុងអំពិលតាមជួរមាត់កំពង់ស្រែកខ្វក់ឡើងទ្រហឹងអឹងអាប់នាងងាកទៅខាងកើតក៏ឃើញពន្លឺព្រៀងព្រៀងរបស់ព្រះសូរិយាដែលរះបំភ្លឺលោកនាងក្រោកឡើងមានដៃជើងរួយស្រពន់ហើយដើរទៅបើកមុងចូលដំណេកនាងវិធីវីកើតទុកឥតដំណេកអង្គុយយ៉ាងនេះសតិវីរាត្រីខ្លួននាងលះហិតលហៃស្គមនៅតែស្បែកដណ្ដប់ឆ្អឹងយីនួនឃើញដូច្នោះហើយក៏បង្ខំឲ្យខាងប្រុសគេរៀបចំឲ្យបានក្នុងពេលឆាប់ឆាប់ដើម្បីឲ្យបុត្រីគាត់បានស្វាមីហើយនឹងអាលនាំគ្នាដើរលេងកំសាន្តរំហែចិត្តដូច្នោះហើយនាងធូរដែលសំចិត្តនឹងកំណត់យ៉ាងនេះផងក៏ប្រើគូលីមកជំរះស្មៅយកទីកន្លែងទុកធ្វើរោងផ្កាស្លារោងចុងភៅហើយជញ្ជូនដើមស្លាទៅទាំងមូលខ្លះពុះជារនាបខ្លះព្រមទាំងស្បើកណ្ដោបដែលយកមកបង្កទុកបំរុងជាស្រេចនាងវិធីវីការបើឃើញវត្ថុទាំងនោះហើយក៏រឹតតែសົບសៅខ្លាំងឡើងខ្លាំងឡើងបើគេដេញដោសួរពីសុខពលនាងច្រើនពេកនាងក៏ញញឹមដោយស្រពោនហើយបែរមុខចេញទៅប្រហែល2-3ថ្ងៃមកចាប់មានក្អកស្ងួតមកអង្រួនដើមទ្រូងនាងឲ្យឈឺផ្សាអស់ប្រាណនៅជប់មួយដែលឥតបានតន្ត្រីសោះស្រាប់តែនាងក្អកខុសមកមានធ្លាក់លោហិតស្រស់ស្រស់គេយកកន្ធោមកត្រងឈាមនោះបានចំនួន2ពែងហើយនាងអស់កម្លាំងពេកក៏ដួលស្រពោបនៅត្រង់កន្លែងអង្គុយយីនួននិងយាយផៃភ័យស្រឡាំងកាំងក៏នាំគ្នាលើកគ្រានាងវិធវីទៅដាក់លើក្រែហើយម៉ែផៃរត់ទៅពឹងអ្នកជិតខាងម្នាក់ឲ្យគេអនិតទៅអញ្ជើញគ្រូពេទ្យមកជាប្រញាប់នៅពេលដែលគ្រូពេទ្យមកដល់នាងវិធវីនៅតែស្ដុកស្ដឹងមិនទាន់ដឹងខ្លួននៅឡើយគ្រូពេទ្យចូលទៅចាប់ដៃឆ្វេងអ្នកឈឺមកពិនិត្យជីពចរហើយយល់ថាស្ត្រីក្រមុំនេះមានកម្លាំងខ្សោយពេកណាស់ដូច្នេះហើយគេបើកប្រអប់យកថ្នាំមួយបំពង់មកចាក់ឲ្យទើបគេនិយាយសុំឲ្យអ្នកឈឺទៅសម្រាកកម្លាំងកុំឲ្យមានផលរមាស់ឬមានអ្នកណាធ្វើឲ្យខ្នោះចិត្តអ្វីឡើយលោកគ្រូពេទ្យចុះទៅបានមួយស្របស់នាងវិធវីក៏ភ្ញាក់ដឹងខ្លួនឡើងយីនួនក៏អររខិបរខប់លើកបបោនិងត្រីងៀតដែលបំរុងទុកមកឲ្យនាងអាស្រ័យយុវតីនេះឮម្ដាយលួងលោមឲ្យញ៉ាំពេកក៏កើតមានចិត្តអាណិតហើយខំត្រដរមកអង្គុយជិតម្ដាយទើបលើកស្លាបព្រាចុកអាហារនាងទើបតែនឹងលេបានពី3ម៉ាត់ប៉ុណ្ណោះស្រាប់តែមានរថយន្តមួយបើកមកឈប់នៅមុខផ្ទះហើយគេឃើញនាងធោចុះប្រញាប់ប្រញាប់មកស្រែកពីចម្ងាយចែអើយចែខ្ញុំទើបលើគេនិយាយអំបាញ់មិញនេះសោះនាងវិធវីឮសូរមាត់នោះក៏ងាកមើលទៅស្គាល់ជានាងធោក៏នឹកអួលខ្លាញ់ភ្លាមសម្បល់មុខនាងឡើងក្រហមច្រាលដោយសេចក្តីខឹងឯរុកអកក៏ងើបឡើងទាយអង្រួនខ្លួននាងទៀតលោះនាងស្ដោះក្នុងកន្ធោគេឃើញធ្លាក់សុទ្ធតែឈាមក្រហមឆ្អៅឃើញដូច្នោះហើយនាងធូក៏ស្ទុះទៅត្រកងនាងវិធីវីយីក្មួយអញឈឺអីដល់យ៉ាងនេះណចែបានអញ្ជើញគ្រូណាមើលហើយឬនៅយីនួនដែលភ័យស្ទើរគ្មានស្មារតីនោះក៏ហាមាត់ឆ្លោយឡើងទាំងប៉ប៉េប៉ប៉បគ្រូពេទ្យបារាំងគេទើបនឹងចុះទៅមុននាងអញ្ជើញមកដល់បន្តិចនេះអោចែកំរកពេទ្យពេទ្យគេមើលមិនប្រកែកដូចគ្រូខ្មែរទេខ្ញុំស្គាល់លោកសងមួយអង្គដែលតែងតែចងក្រងភាវនានៅក្នុងគុហាភ្នំសំពៅលោកចេះមុនវិជាពូកែណាស់លោកធ្វើទឹកមុនឲ្យភូតបើបានគូទឹកម្ដងនឹងឃើញស្បាយ3ដងនឹងជាស្រឡះយីលោកនៅឆ្ងាយវិញម្លេះតើបាននរណាគេទៅនិមន្តលោកមកចែប្រួយអីឡើងខ្ញុំឈប់ទៅឈប់មកពីនេះទៅភ្នំសំពៅឆ្ងាយប្រមាណ
យាយនួនក៏ស្រែកហៅម៉ែផៃឲ្យដកហូលពីខ្លាក់យកទៀនមួយគូនិងធូបមួយសំណុំមកជូននាងធូបស្ត្រីនេះក៏មរិមនីចុះទៅថាដើម្បីនឹងចាត់ចែងឲ្យគេទៅនិមន្តព្រះសង្ឃពូកែនោះមកនៅលង្កេតត្រជាឡាននាងធូបក៏ត្រឡប់មកឈប់មុខផ្ទះយាយនួនវិញស្ត្រីនេះឃើញហើយក៏មានវិចារទៅកាន់ជនម្នាក់ក្នុងបណ្ដាភ្ញៀវទាំងឡាយដែលមកសួរដំណឹងត្រៀបត្រាឲ្យចុះទៅអរិទ្ធនីភិក្ខុឡើងលើផ្ទះព្រះសង្ឃរូបនេះមានវ័យចាស់គ្រាន់បាហើយដំណើរកោងច្រត់ទៅលើឈើមួយហើយមានសាច់ជ្រៅជ្រោដណ្ដប់ដោយជីពជ្រលក់ក្លឹមខ្នល់លុះគេបាននិមន្តលោកឲ្យឡើងរួចហើយលោកក៏មកគង់កន្លែងមួយដែលគេរៀបចំបំរុងទុកក្រោយដែលគេលើកទឹកតែបារីមលូស្លាមកប្រគេនលោកលោកក៏មានថេរដីកាសួរដោយសម្ដីស្អកស្អកមួយមួយថាញោមនិមន្តអាត្មាមកនេះតើមានការដូចម្ដេចខ្លះជីនួនគាត់ក៏ខិតចូលចិត្តហើយនិយាយពិតលោកតាមដំណើរភៀមម្នាក់ដែលនៅជិតខាងក៏លើកថង់មួយដាក់ទឹកពេញមកប្រគេនលោកក្នុងភៀចនេះមានផ្កាម្លិះក្រពុំក្រពុំអណ្ដែតសក្បុសលោកយកធូប3សរសៃមកគុំគ្នានឹងដុំក្រមួន1ប៉ុនកូនដៃហើយយកទៅបិទភ្ជាប់នឹងមាត់ធុងទឹកលោកអុជទៀនមួយឲ្យឆេះហើយយកទៅបង្កាត់ធូប3សរសៃនោះឲ្យឆេះទៀតទើបបិទទៀននោះនៅក្បែរធូបលោកលើកហាត់ប្រណមហើយសូត្រផ្លុំសូត្រផ្លុំទឹកក្នុងថង់មួយស្របក្រោយមកលោកបែរយកទៀនអុជមកសូត្រកោទឹកទៀតបង្កើតឲ្យមានជាខ្សែទឹកនាំពពួកផ្កាម្លិះហែរស័តតាមគ្នាមានវិស័យដូចជាកូនក្អុកសម្បល់សហើយមានក្រមួនរលាយធ្លាក់ចុះទៅអន្តែត្រានៅកំឡុងកន្លះម៉ោងដែលប្រសងនេះសូត្រមុនកោទឹកពពួកភៀននិងអ្នកម្ចាស់ផ្ទះអង្គុយបត់ជើងធ្វើមុខស្ងួតភ្នែកចាំផ្ទៀងមើលនៅពេលបង្ហើយលោកក៏ជ្រមុជទៀនទៅក្នុងទឹកពន្លត់តែម្ដងអ្នកដែលនៅចាំជួយមើលការលុះឃើញដូច្នោះហើយក៏នាំគ្នាគ្រានាងវិធវីអង្គុយនៅតាមមាត់ចណ្ដាលព្រះសង្ឃក៏លើកទឹកនោះទៅស្រោចលើខ្លួននាងដែលកំពុងក្រុនយ៉ាងក្តៅនៅពេលប្រលប់ធំដែលធ្លាក់ខ្យល់ត្រជាក់នាងវិធវីដែលគេបានដោះអាវចេញទុកឲ្យនៅខ្លួនទទេដើម្បីទទួលទឹកមុនកាលបើត្រូវខ្យល់បក់តិចតិចហើយក៏កើតរងាញ័រញាក់ទត្រឹតតែនាងខំខំថ្មិញសង្កត់ចិត្តដល់លោកលើកទឹកចាក់ទៅលើថែមទៀតខ្លួននាងក៏ញ័រចំប្រាប់ដោយកូនសត្វមានថ្មិញរណ្ដំគ្នាគូឲ្យអាណិតពន់ពេកជីនូនឃើញដូច្នោះក៏នឹកស្រណោះស្ទើររលួយថ្លើមប្រមាត់គាត់ក៏ខំហាមាត់ទាំងអួតអាននិយាយថាខំអត់ទៅកូនលោកតាស្រោចឲ្យឯងជាណាមុនពេលដែលលោកនឹងនិមន្តទៅកាន់ទីសមាធិវិញលោកមានសង្ឃដីកាតាមថាស្អែកលោកនឹងនិមន្តមកម្ដងទៀតលោកគ្រប់3ដងទើបឈប់នៅយប់នោះនាងវិធវីក៏ចាប់ក្រុនយ៉ាងខ្លាំងក្នុងទ្រូងនាងក្តៅដូចរងើកភ្លើងអ្នកផងតែងតែដឹងថាជំងឺទ្រូងនេះតាមនិយមវិទ្យាសាស្ត្រនៃបច្ចុប្បន្នកាលគេតែងតែហុំដណ្ដប់ឲ្យជិតមិនត្រូវឲ្យត្រូវអាកាសត្រជាក់ឬទឹកត្រជាក់សោះឡើយឥឡូវនេះលោកដែលជាបព្វជិតមានសិលមានធัวបានមកស្រោចទឹកបណ្ដាលឲ្យរោគនោះរឹតតែធ្ងន់ជាងមុនទៅទៀតនាងវិធវីតាំងតែពីនាងចាប់ឈឺមកនាងឥតមាននិយាយស្ដីទេនាងនឹកឃើញថាខ្លួននាងឈឺម្ដងនេះប្រហែលជាមិនជាទេមើលទៅណហើយរស់ជាមនុស្សធ្វើអ្វីផង
បើមុខជាមិនបានជួបគូសង្សារមុខជាមិនសប្បាយមុខតែរងទឹកភ្នែកដដែលអោបងអូនធឿនអើយបងកុំប្រកាន់ទោសដល់អូនឡើយដែលអូនមិនបានមករួមជីវិតដោយពាក្យសន្យាអរគុណព្រះពុទ្ធពធប្រសងដល់ប្រសាទថ្លៃថ្លាខ្ញុំសូមប្រាថ្នាថាកើតជាតិកាលណាកុំឲ្យមានព្រួយនិងព្រាត់គូកំសត់ដូចនេះឡើយនៅយុគនោះមានអ្នកចិត្តខាងជាច្រើនអ្នកដែលធ្លាប់ស្រឡាញ់រកអានលៀងវិទ្យាវីបានមកនៅជួយកំដរកុសកតែអត់មានជនណាមួយថ្មិចភ្នែកបានឡើយព្រោះនាងវិទ្យាវីចេះតែភ្ញាក់ខាក់ស្ដោះមកធ្លាក់ឈាមមិនស្រាក់ស្រានលោកដល់ប្រហៀមទើបអ្នកជំងឺបានសរិយាសំងំទទួលដំណេកបានយីនួនក៏ឆ្លៀតយកឱកាសនេះរត់ទៅនិមន្តលោកគ្រូអានមើលចិត្តាកូនគាត់ព្រះសង្ឃរូបនេះកាលបើបានពិនិត្យកាងកំពីនិងវាលីគុនគូសពគ្រប់ហើយក៏មានសង្ឃដេកាថាញោមកូនញោមមានគ្រោះធ្ងន់លេខចង្អត្រង់ព្រះរៀមត្រូវសអិនចិត្តបើដូច្នេះចាំអាត្មាទៅសូលបណ្ដោះគ្រោះឲ្យញោមកុំព្រួយរោគនេះធ្ងន់មែនពិតតែគង់រកគ្រូមើលជានៅពេលថ្ងៃរសៀលគេឮសូរព្រះអស់លោកគ្រូអានសូរធម៌រអ៊ូហើយបាច់ទឹកមន្តដូចជាគ្រាប់ភ្លៀងធ្លាក់មកលើរាងកាយនាងវិទ្យាវីដែលរងាញ័រចំប្រប់នៅក្រោមភួយលុះសូរចប់លោកគ្រូអានក៏បង្គប់ឲ្យគេលើកអ្នកឈឺអង្គុយសន្ទុកជើងហើយលោកទំពាស្លាក្រៀមគ្រប់គ្រប់មានសូត្រគេថាបណ្ដាផងប៉ុន្មាននាទីក្រោយមកលោកក៏ព្រោះកញ្ជាក់ស្លាមលូព្រមទាំងទឹកមាត់ក្រហមទៅលើនាងវិទ្យាវីលឺសូរផេតផេតបន្ទាប់ពីពេលដែលលោកគ្រូអាននិមន្តផុតទៅនាងធរក៏ឡើងមកដល់ភ្លាមមាននាំទាំងស្រីម្នាក់មកផងភ្ញៀវថ្មីនេះមានភ្នែកឡើងបាយម្ខាងស្រលៀងម្ខាងអត់ស៊ីសុះមុខសក់ក្រញាញ់កន្ទ្រើងស្លៀកចងក្បិននិងពីនីក្រមាមួយជាប់ក្អែឡើងពពលក់ដែលអ្នកផងមិនអាចថាពណ៌អ្វីបានឡើយលោះបានសួរដំណឹងសពគ្រប់ពីអ្នកឈឺរួចហើយនាងធូក៏និយាយទៀតថាថ្ងៃនេះខ្ញុំមិនបានឲ្យឡានទៅនិមន្តលោកនំសំពៅទៀតទេព្រោះខ្ញុំនឹកពិភពថាមានទាស់ខុសនិងខ្មោចបិសាចណាក៏មិនដឹងបានជាស្រោចទឹកម្ដងហើយនៅមិនឃើញក្រាន់សោះហេតុនេះបានជាខ្ញុំនាំម៉ែឯងដែលល្បីខាងចេះបូលឆុតឲ្យគាត់មកបូលលមើក្រែងលោជាធ្វើទៅបានសំរកបយាយនួនតបថាគប់ចិត្តធោពេកជួយឈឺឆ្អាយ៉ាងនេះខ្ញុំអរគុណណាស់បើយ៉ាងនេះហើយអញ្ជើញគាត់មើលទៅម៉ែឯងឮដូច្នោះហើយក៏បង្គប់ឲ្យយកប្រណាក់មួយអង្គរមួយគ្រាប់និងអំបោះមួយសរសៃគាត់យកអំបោះចងតងប្រណាក់មួយខាងលៃឲ្យល្មមតែវធំនោះនៅស្មៅត្រង់បើប្រសិនណាគេចាប់អំបោះយួរឡើងលុះលៃបានស្រួលហើយទើបម៉ែឯងយកក្របអង្គរមកដាក់បន្ទំលើក្បាលប្រណាក់ដែលកាន់បន្តោងលើខ្លួនអ្នកឈឺក្នុងគ្រានោះគេមានអុជទៀនធូបបិទនឹងមាត់ពានមួយម៉ែឯងក៏និយាយទឹកឡើងថាអូអ្នកមេបារូបណាមួយហើយដែលមានសេចក្តីក្តៅក្រហាយខឹងសម្បាហើយចូលមកធ្វើរូបអ្នកនេះញៀងនេះឲ្យឈឺនោះសូមមេត្តាប្រាប់ឈ្មោះមកដើម្បីឲ្យញៀងប្អូនគេរៀបសែនព្រានជូនថាហើយម៉ែឯងក៏អង្គុយនឹងថ្កល់ភ្នែកស្រលៀងខំស្រងាវមើលប្រណាតើបគាត់សួរអ្នកតាដំបងដែកហាអ្នកតាក្បាលក្រហមប្រណាលើស្ងៀមឥតកំរើកម៉ែឯងក៏ចេះតែរកឈ្មោះអ្នកតាសួរយ៉ាងនេះតទៅទៀតតរតែដល់ឈ្មោះនាងកន្ទងខៀវប្រណាលនោះក៏តាំងកន្ត្រងមុជងើបទម្លាក់គ្រាប់អង្គរទៅលើទ្រូងនាងវិធីវី
តាមយោបល់អ្នកដែលមិនជាខ្មោចបិសាចនោះគេថាគឺម៉ែឯងនេះបន្លំកន្ត្រាក់សរសៃអំបោះបានជាប្រណាក់ចេះកម្រើកយ៉ាងនេះតែតាមយោបល់អ្នកដែលគេជឿវិញគេហ៊ានប្រកាសថាគឺជាអ្នកដូនកន្ទូងខៀវនេះឯងដែលមកបៀតបៀនបុត្រីយាយនួនបានស្គាល់ឈ្មោះបិសាចដែលធ្វើកលដូច្នេះហើយម៉ែឯងក៏បង្គាប់ឲ្យធ្វើពេច្រមុះជ្រូកសែនហើយយកទៅចោលនៅទិសឥសាននៅពេលល្ងាចនោះគេឃើញមនុស្សប្រមឹក 4-5 នាក់កាន់ស្គរដាស់ដោយស្បែកពស់ថ្លាន់និងក្រពើចូលមកលេងភ្លេងញ៉ែញ៉ែហើយច្រៀងបន្ទោផងឮរំពងដូចហ៊ីងយំនៅពេលភ្លេងដំបូងឯម៉ែឯងវិញគាត់ពាក់អាវបំពង់ប្រែក្រហមអង្គុយសម្លឹងតោកដងខ្លួនគាត់ញាក់ពព្រឹតមួយសន្ទុះក្រោយមកគាត់ចាក់ស្រាសផឹកមួយពែងហើយធ្វើសំឡេងស្អកសថាចង់ស៊ីកន្ទុនបាក់កអ្នកដែលនៅជិតខាងទីនោះក៏ស្ទុះយកចេកមួយស្និតមកឲ្យទួមេមត់ពោមចេកអស់ពី3ហើយក៏ចាប់យកតោកក្រវីក្រវាត់ហើយក្រោករងចាក់ក្បាច់ធ្វើឲ្យជើងជំគ្រៀងជំគ្រៀងមួយសន្ទុះក៏អង្គុយស្ងៀមហើយភ្លេងនិងចម្រៀងក៏ឈប់នៅស្ងៀមដែរចំណែកម៉ែភ័យវិញកាលបើគាត់ឃើញនាងតូចរបស់គាត់ឈឺចាប់ខ្លាំងយ៉ាងនេះហើយគាត់ក៏ភ័យស្លុតចិត្តស្ទើររកប្រលឹងគ្មាននៅពេលនេះដែលគេលេងមីមុតដើម្បីសូមឲ្យបិសាចអភ័យទោសនោះគាត់បានរាប់រងធានាខ្លួននិងមកសូមឲ្យបិសាចស្រណោះដល់នាងតូចលោកដល់ឃើញទួមីមុតគេឈប់ស្ងៀមដូច្នោះហើយគាត់ក៏លើកដៃសំពះហើយថាអោលោកម្ចាស់អើយខ្ញុំសូមទោសចោះគ្នានៅក្មេងណាស់កុំចាប់ទោសបីធ្វើអីឲ្យគ្នាបានជាស្រាក់ស្រានទៅមីមុតឆ្លើយតបថាក្មេងនេះប្រហើនណាស់ធ្វើឲ្យយើងខឹងណាស់យើងខឹងណាស់តែឥឡូវនេះគេបានធ្វើឲ្យយើងសប្បាយចិត្តរួចហើយមិនអីទេយើងព្រមឲ្យជាបានហើយនាងវិទ្យាវីដែលទុកអួរក្តៅនោះការបើលឺភ្លេងអរិយយ៉ាងនេះនាងរឹតតែខ្លាញ់ក្នុងចិត្តតែមិនចេញស្ដីព្រោះនាងដឹងខ្លួនថារូបភាធិនេះកើតឡើងដោយទុកព្រួយរបស់នាងប៉ុណ្ណោះអោបើប្រសិនណាជាយាយនួនគាត់ភ្ញាក់ដឹងខ្លួនហើយប្រាច់នាងពីឈ្មោះណៃសោសម្អប់ចេញហើយលើកនាងដាក់ទុកឲ្យទៅបន្ទឿនគូប្រេងវិញអោម្លេះហើយសំនាងមានកម្លាំងទទួលឱសថទទួលមហូបអាហារដោយរីករាយហើយនឹងបានស្បើយជំងឺដោយរហ័សពំខានតែនាងនៅតែមិនហ៊ានចេញស្ដីសោះដោយខ្លាចទាស់ចិត្តម្ដាយម្លោះហើយខ្លួននាងចេះតែស្រពន់រញោមទៅរញោមទៅរាល់ថ្ងៃអ្នកដែលថែរក្សាជំងឺរត់តែខំបំពោកថ្នាំមិនថាថ្នាំអ្វីជាថ្នាំអ្វីទេចិនក៏មានយួនក៏មានខ្មែរក៏មានបារាំងក៏មានអស់ពីភ្លុកដំរីប្រមាត់ខ្លាឃ្មុំអស់ពីឫសឈើដល់ថ្នាំធៀបថ្នាំគូលីកាថ្នាំចាក់ថ្នាំដោតសពគ្រប់អស់ហើយពាក្យសន្យាលោកគ្រូអាននិងមេមត់ព្រមទាំងរទ្ធានភាពនៃមន្តអាគមលោកភ្នំសំពៅក៏មិនឃើញជាបានផលប្រយោជន៍ឯណានាងវិធវីក៏នៅតែស្ដុកស្ដឹងតែនាងនៅមានវិញ្ញាណចាំជនិតហើយធ្វើម្ដេចកម្មក្រាស់របស់